បាទទឹកទី1គូផ្ដាច់ប្រន់ខ្សែក្រវ៉ាត់ប្រាក់រវាងពេជ្រមទេខ្មៅមង្គលក្រមនិងអេណារ៉តបង្គោលឃីវគូនេះមើលទៅប្រហែលជាមិនពេញ5ទឹកទេលោកជីវ័នតាមការប៉ាន់ស្មានក្រៅផ្លូវការប៉ុន្តែពេជ្រមទេខ្មៅហាក់ដូចជាសង្គ្រឹតមែនដែរនេះចង់ហូបសេបអូនអេណារ៉តគាត់ចូលមិញគាត់ស្មឹងស្មាតហើយគាត់តាំងអារម្មណ៍នឹងខ្ពស់តាំងចិត្តឯអេណារ៉តហ្នឹងក៏គាត់តាំងចិត្តដូចគ្នាបងដៃយើងមើលឆន្ទៈកាយវិការរបស់គាត់ណាគាត់ថាមកនេះយកឈ្នះឲ្យបានមិនខ្វល់រឿងអ្វីទាំងឡាយណាឡើយត្រាក់ទៅត្រាក់មកហៅស្ដាំដៃមកទេខ្មាំងមកទេខ្មាំងជំនាញប្រែកណ្ដាប់ដៃព្រោះតែជាជំនាញសកលដែលគេតំណាងឲ្យកម្ពុជាពីរលើកហើយក្នុងព្រឹត្តិការណ៍ស៊ីហ្គេម2017នៅម៉ាឡេស៊ីនិង2019នៅហ្វីលីពីនមកទេខ្មាំងក៏ជាអតីតម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់57គីឡូក្រាមរបស់ PNN នៅកាលពីឆ្នាំ2017មួយដៃមិញមិញជប់ពេញស្នាប់ឡមែនទែនពេញមកទេខ្មាំងហៅស្នាមម្ដៃបន្ថែមទៀតហៅស្នាមម្ដៃមកទេខ្មាំងគាត់ស្នាមសងវិញអេណារ៉តរាក់កាត់ម៉ងបោះដៃឆ្វេងងាក់ណារ៉តទៅក្រោយស្ទុះចូលចង្អុលស្នាមតបស្នាមសងកាត់ទៅវិញចង់បានខ្សែក្បាត់ប្រាក់រៀងខ្លួនដើម្បីជាស្ពានឈានទៅកាន់ការដណ្ដើមខ្សែក្បាត់មាសជាបន្តទៀតហើយក៏មកជាស្រ័យទីល្បងអត់មានចេតនាប៉ះកន្លែងហ្នឹងទេវាយឆ្វេងអោបច្រានចេញតាមប្រទេសកម្ពុជាឥឡូវអត់ទៅដូចពីមុនទេបង្កើនមុនពីតែ2017ល្អមែនទែនបាទចំណុចកំពូលរបស់គេបានតែធ្លាក់ចុះមកហើយកែងបិទណារ៉តមកទេខំអោនបាត់តបស្ដាំមកជើងទៀតណារ៉តខំតបស្ដាំវិញខោវៃឆ្វេងថែមស្ដាំល្អលជើងក្រោកឡើងបន្តការប្រកួតធម្មតាវៃស្ដាំថែមឆ្វេងតបស្ដាំសងវិញណារ៉តរត់វៃឆ្វេងថែមស្ដាំអាមតិខ្មាំងទៅក្រោយក្រោកឡើងបន្តការប្រកួតទៀតត្រេកក៏ចាប់តិចសិនសំទោសជាលើកទី2ល្បងអូនគ្មានចេតនាទេរត់ឆ្វេងវៃស្ដាំវៃស្ដាំចោលឆ្វេងមកដៃទៀតរត់ដេញចូលហៅស្នាមម្ដាយប្រទេសខ្មាំងគាត់មកជើងម្នាក់ដំណាលគ្នាថែមស្នាមមកជើងទៀតប្រទេសខ្មាំងមួយចង្កេះខោឲ្យស្រងស្នាមមកជើងមកវិញរត់ហើយគូដៃហៅឆ្វេងគាត់ស្នាមតងគាត់ឆ្វេងជើងប្រទេសខ្មាំងណារត់ចលោស្នាមតងឆ្វេងចាប់ទឹកទី1តែត្រូវមកអាស័យអាយអាយផាមនៅតាមដេប៉ូលក់ដែកឬក៏ដេប៉ូចែកចាយសម្ភារៈសំណង់នានាក្នុងព្រះរាជាណាចក្រកម្ពុជាយើងហើយ ISI ផាមពិតប្រាកដនឹងគឺមានអសសង្កសី ISI ផាមនៅបាតសង្កសីត្មងយើងទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ទី2នេះអេណារ៉តធ្វើឲ្យអាពេជ្រប្រទេសខ្មាំងចាប់ជ្រួលជ្រើមហ្នឹងត្រូវមកដៃមិញមកជើងទៀតជង្គង់មួយទៀតតត់ស្ដាំអូយដើរចូលទៅត្មងចូលទៅតត់ស្ដាំមកជើងទៀតតត់ស្ដាំមកជើងទៀតអេណារ៉តទីឡើងជើងអូយតត់ស្ដាំមកជើងទៀតកំពុងតែជង្គង់មួយទៀតរុញកកអូយអេណារ៉តមិនឲ្យពេជ្រប្រទេសខ្មាំងធ្វើអីតាមចិត្តទេតែពេជ្រប្រទេសខ្មាំងថាកុំទាត់រងចាក់ផលិតមនុស្សគាត់បន្តការប្រកួតអបតរការប្រកួតទៀតអេណារ៉តចាប់ផ្ដើមរឿងគេហៅថាក្តៅម៉ាស៊ីនហើយចូលមកដល់ទឹកទី2នេះហើយដាក់ចូលទៅទៀតខោឆ្វេងចូលគុំទៅជាតត់ស្ដាំមកជើងទៀតអូយអេណារ៉តសម្រុកទៅវិញខោឆ្វេងខោស្ដាំសងពេញទេខ្លាំងតត់ឆ្វេងកែងស្ដាំជុកខួងមួយទៀតលោកជារិទ្ធបំបែងទស្សនាការប្រកួតជាបន្តទៀតដល់ចូលទៅទៀតហើយលោកឆ្វេងម្ដាយទៀតអេណារ៉តកំពុងតែ
ធ្វើឲ្យពេជ្រប្រទេសខ្មែរស្គាល់ថាគាត់នឹងជាអេរ៉ាត់អូរីជីណលហ៎ពេញតត់ឆ្វេងមួយទៀតលូកឆ្វេងមកដៃសងវិញឆ្វេងមកដៃថែមស្ដាំមួយទៀតលូកស្ដាំមួយទៀតតត់ឆ្វេងហើយបាញ់និយាយទៅគ្រូគាត់ណាក៏ល្បីដែរលោកអេពូថងកំពូលអ្នកបណ្ដាល្បីចឹងវាយបវាយឆ្នះនេះល្បីដល់គ្រូទៀតរជួយហ្មងតត់ឆ្វេងវិញក៏មករងតត់ស្ដាំទៅវិញទៀតអេណារត់ដើរចូលទៅទៀតតត់ឆ្វេងតាមទៅទៀតថយតាំងគុំខោស្ដាំលូកឆ្វេងពីដៃស្ទួនលោកឆ្វេងម្ដាយទៀតណាចង់ត្រេតទៀតណាម្ដាយឆ្វេងនេះខោឆ្វេងមួយទៀតតបស្ដាំមកជើងទៀតចូលពេញពេញចុកគួងបោះចូលទៀតអើខោស្ដាំចូលគុំតិចទៀតរៀងកកកែងហើយចុកគួងពីខាងក្រោយចុកគួងពីខាងក្រោយពីចុកគួងស្ទួនស្ទួនតបឆ្វេងមកជើងចាប់ជើងបានលោកឆ្វេងម្ដាយតបស្ដាំមកជើងសងវិញបិទប្រទេសខ្មាំងខោឆ្វេងអេណារ៉តតបស្ដាំកែងមួយបាត់កែងជាប់ដើរចូលទៅទៀតហើយអេណារ៉តចុកគួងចុកគួងចុងគួងបៃចគួងខៅស្ដាំមួយទៀតកែងមួយខោតទេទាត់ស្ដាំមកជើងបើហើយទៀតអើយអេណារ៉តអីក៏ឡើងជើងយ៉ាងនេះអ៊ីនហ្វមណាចូលទៀតកែងស្ដាំមួយទៀតចូលទៅទៀតទាត់ស្ដាំមកជើងទៀតទាត់ស្ដាំទៀតអើយនិយាយកមកណាករបូតទៅវិញដើរចូលទៅបន្តទៀតទាត់ស្ដាំអេណារ៉តមកជើងទៀតចង់លបើកណាអេតាហាត់ហាត់វិជាគុណបានល្អណាអេណារ៉តនេះតាចូលទៅទៀតតត់ស្ដាំបិទប្រទេសខ្លាំងពីដៃលូកឆ្វេងតត់ឆ្វេងដួលក្រេងវាយបន្តទៀតលូកស្ដាំម្ដាយទៀតអត់ដល់ហើយតត់ឆ្វេងលូកឆ្វេងម្ដាយចូលមុខតត់ស្ដាំមកជើងថែមហើយក៏រអិលដួលបាទផលិតផលសង្កសីISI ផាមបងប្អូនត្រូវការផលិតផលសង្កសីកំ plext សង្កសី ISI ផាមត្រូវការដៃទីបកំ plext ដៃទីផ្សោ ISI បាទត្រូវការផ្ទះស្អាតតម្លៃសមរម្យកំ plext ផ្ទះមេគង្គដែលស្ថិតតែជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទតាក់ទងលេខ023880098ឬមកឆាត20 Facebook ISI Steel page Facebook ផ្ទះមេគង្គកលតែម្ដងបាទប្រទេសកម្ាំងឥឡូវដូចជាធ្លាក់ចុះច្រើនមែនតើបាទទឹកពីកន្លងទៅចាប់ដាក់អស់កម្លាំងទៅហើយណរត់នៅកម្លាំងពេញជាងមេជាងកំឡុងល្អជាងតតឆ្វេងតតឆ្វេងមកជើងម្នាក់ខុសដូចគ្នាដល់រត់ស្ទុះចូលវាយស្នាមម្ដាយមកទេខ្មាំងថយផុតមកទេខ្មាំងតតឆ្វេងវាយឆ្វេងអស់ចំមោខ្លួនឯងលេងតែមកដល់រត់ចូលតាំងគុំមួយមួយអ្នកទាំងពីរកំពុងទទួលបានការដល់យុបល់ពីគ្រូមករៀងខ្លួនថ្ងៃនេះលើគ្រូអេបន្តក៏មកហើយជាមួយនឹងកូនកូននិងកូនសិស្សរបស់គាត់ហើយការលើគ្រូអេសម្រាប់នេះបាទអាចសម្រិតបាទក៏មកផ្ទាល់ដែរឲ្យមានកូនសិស្សរបស់គាត់ជួយបោះប្រចង់ឲ្យបដូរក្តាប់ដៃទៅវិញទៅមកណរត់តត់ស្ដាំមកជើងហៅឆ្វេងម្ដាយទៀតតត់ឆ្វេងសងកែងស្ដាំណរត់វាយឆ្វេងខ្មាំងអន់ផុតតត់ឆ្វេងមកជើងឆ្វេងពីរជើងមកទេខ្មាំងខៅស្ដាំពីរដៃវាយឆ្វេងថែមអោបជង្គង់អេណរត់ជង្គង់អេណរត់លោកអាចញាកណ្ដាលជារិទ្ធញែកអ្នកទាំងពីរតតស្ដាំមកជើងផ្ងាអន្តេខ្មាំងវាយស្ដាំសងអោចំហោវាយស្ដាំដងខ្លួនអោបជង្គង់ណរត់វាយឆ្វេងចាក់ជង្គង់ឆ្វេងណរត់ចូលទៀតវាយឆ្វេងដងខ្លួនសងឆ្វេងម្ដាយវិញអន្តេខ្មាំងអន្តេខ្មាំងបដូរក្រាប់ដៃវាយឆ្វេងឲ្យអោបជង្គង់ណរត់ចាក់ឆ្វេងថែមពីជង្គង់ទៀតតតស្ដាំវាយឆ្វេងអន្តេខ្មាំងហើយបន្តិចណរត់ដេញតាមមកតែខ្មាំងឈាមថយថយវាយឆ្វេងអត់ដល់ណរត់តតឆ្វេងបើស្ដាំតាគ្នាវាយឆ្វេងអត់ត្រូវវាយកែងខណរត់វាយកែងអូអាលោកអញ្ញាកណ្ដាលជារិទ្ធកំពុងតែរាប់ទៅលើពេជ្រមកតែខ្មាំង3 4 5 6បើមកតែខ្មាំងខ្ជាក់ទៅវិញហើយមកទៅដូចជាមិនក្រោកទេបាទ10ចាំមើលរូបភាពបញ្ជាក់អំពីការវាយបាញ់មិញបាទហើយយើងចាំការពិនិត្យសម្រាប់ពីគណៈវិនិច្ឆ័យរបស់យើងទាំងអស់គ្នា
បាទរូបភាពយឺតយឺតសូមចាក់ម្ដងពីរដងទីមកបង្ហាញអំពីកន្លែងបាញ់មិញបាទបាទយើងមើលរូបភាពយឺតយឺតមួយសារទៀតកាលវាស្របដងខ្លួនណាស្របស្របកាយវិការបាទគឺដំបងមកទេខ្មាំងវាយកែងឆ្វេងមកអស់ចមោទៅហើយក៏ណរត់បាទបត់កែងទៅពីក្រោយបាញ់មិញបាទរូបភាពយឺតយឺតបញ្ជាក់ម្ដងហើយម្ដងទៀតពីកន្លែងបាញ់មិញបាទអត់ជាត្រូវខ្លាំងអីប្រហែលទេហើយក៏ស្របចំហគ្នាដែរបាញ់មិញត្រូវពេលដែរលោកកញ្ញាកណ្ដាលក៏មិនទាន់បានមកខាត់អីដែរត្រូវតិចហើយវាស្របចំហទៀតបើនិយាយទៅគឺអញ្ចឹងហ្មងបាទបាទយើងរងចាំមួយផ្លែតសុំលើកដៃសិនបាទកៃឡាកោបងកូឃីវអេណរ៉តទទួលបានជ័យជំនះ